ពីអត់មកយូរអើយ បុកខ្យងស្រែជាមួយនឹងទំពាំងព្រិចនិយាយពីថាឆ្ងាញ់ផ្លែខ្លាំងមែនទែនតែម្ដងបងប្អូនគ្នាយើងមានជាមួយនឹងល្ហុងមានទាំងអីចឹងណាបងប្អូនគ្នាគាត់ថាទំពាំងព្រិចរបស់យើងគឺច្រើនជាងល្ហុងជាងទៅបងប្អូនគ្នាថាខ្ញុំចាប់ផ្ដើមទៅបេះក្រូចឆ្មាបេះអីសិនបងប្អូនគ្នាតម្រងបេះក្រូចឆ្មាហ្នឹងគឺថាមក sweet មកអីណាណីទេបងប្អូនហើយចាំម្ដងគឺថាបេះក្រូចឆ្មាយកហ្មងបងប្អូនក្រូចឆ្មាមិនចាំទិញគេទេដោយសារនៅផ្ទះខ្លួនឯងមានចឹងណាបងប្អូនហើយក្រូចនេះដាំអត់ទាន់បានមួយឆ្នាំទេប៉ុន្តែផ្លែលឿនសាហាវតែម្ដងបងប្អូនគ្នាសាត្បងគាត់យកអាគេដាំគេដើមគេស្រាប់បងប្អូនគ្នាអញ្ចឹងគឺថាវាលឿនផ្លែមែនទេបងប្អូនគ្នាគាត់ថាក្រូចនឹងវាមិនសូវមានទឹកអីម៉ានទេបងប្អូនអើយស្រួលណាស់បងប្អូនអើយសម្បីតែក្រូចឆ្មាក្រូចអីហ្នឹងក៏មាននៅផ្ទះខ្លួនឯងដែរនិយាយពីថាអត់មានចំណាយលុយអីហ្មងបងប្អូនគ្នាទៅគឺថាស្រួលទាំងមកទេសទាំងអីគឺថាមាននៅផ្ទះខ្លួនឯងស្រាប់ស្រាប់តែម្ដងអានេះក្រូចឆ្មារបស់យើងធម្មជាតិធម្មជាតិណាបងប្អូនគ្នាចាបន្ទាប់ពីថាយើងបេះក្រូចឆ្មាអីបានរួចរាល់ហើយគឺខ្ញុំចាប់ផ្ដើមមកថតជាមួយនឹងកំព្រឹមម្ដងគឺគាត់កំពុងតែចិត្តទៅពាំងប្រាច់ចឹងណាបងប្អូនគ្នាយើងចិត្តវាជាចំណិតមួយចំណិតវលមុំវលមុំបងប្អូនគ្នាអាណាទូទូគឺយើងដាក់ទៅមូលទៅអាណាធំធំយើងក៏ចិត្តជា2ជា3យើងទៅបងប្អូនគ្នាហើយចង់មកយើងនឹងយើងយកវាមកស្ងោសិនណាបងប្អូនគ្នាដើម្បីយើងងាយស្រួលក្នុងការឆ្កឹះអញ្ចឹងទៅគឺបងចង់ណៃគាត់ចាប់ផ្ដើមឆ្កឹះហើយហើយខ្ចង់មកយើងគឺថាសិតតែកមួនហ្មងខ្ចង់ស្រែរបស់យើងបងប្អូនគ្នាក្តីយើងទៅរើសពីម្សិលមិញហ្នឹងបងប្អូនគ្នាអូនិយាយមែនបងប្អូនហើយអត់ដែលបានបុកខ្ចង់ស្រែជាមួយទៅពាំងប្រាច់ជាមួយល្ហុងអីទេគឺថាពេលដែលបានបុកយូរយូរហូបម្ដងអញ្ចឹងនិយាយពីថាជាតិហើយប្លែកមែនទែនបងប្អូនគ្នារសជាតិគឺថាឆ្ងាញ់យកហ្មងណាបងប្អូននិយាយពីថាខ្ចង់របស់យើងសាច់ឡើងណែនណែនហ្មងបងប្អូនអើយអត់មានតន់ស្គមតន់អីទេសំខាន់គឺថាវាកមួននឹងពេញស្នុកស្នុកនឹងតែម្ដងបងប្អូនគ្នាកមួនវាគឺថាស្អិតល្មួតហើយឆ្ងាញ់មែនទែនបងប្អូនចាហើយនេះសាច់ខ្ចង់របស់យើងបងប្អូនគ្នាយើងឆ្កឹះដាក់ចានហើយចាំយើងឆ្កឹះហើយគឺយើងយកវាទៅលាងទឹកម្ដងទៀតអញ្ចឹងទៅបងប្អូនគ្នាដោយសារតែខ្លាចវាមានដីមានអីនៅអញ្ចឹងណាបងប្អូនគ្នាយើងលាងទឹកវាស្អាតពីបិទឹកទៀតមកចានិយាយទៅយើងធ្វើយ៉ាងណាឲ្យវាប្រកាសថាអស់ដីអស់អីទៅយើងយកវាទៅបុកឥឡូវនេះយើងចាប់ដើមបុកគ្រឿងបុកអីបងប្អូនគ្នាមិញមកអត់ទាន់បុកគ្រឿងបងប្អូនគ្នាវិធីបុកល្ហុងមានអីវាយបងប្អូនមិនបាច់ចាំប្រាប់បងប្អូនញ៉ៃៗច្រើនទេចាលីគាត់ចាប់ដើមចិត្តជាមួយនឹងច្បាច់ជាមួយក្រូចឆ្មាចូលគ្រឿងមកយើងមកបងប្អូនគ្នាបុកល្ហុងហ្នឹងគឺថាកាន់តែហឹលកាន់តែឆ្ងាញ់បងប្អូនគ្នាហឹលជូរហ្នឹងគឺថាជាតិកប់សេរីតែម្ដងហើយពួកខ្ញុំនេះគឺថាចូលចិត្តណារឿងហឹលហឹលអីហ្នឹងបងប្អូនគ្នាឥឡូវនេះយើងភ្លក់មើលគ្រឿងរបស់យើងថាវាល្មមហើយនៅបើថាល្មមហើយ OK បងប្អូនយើងអាចដាក់ជាមួយនឹងខ្ចង់របស់យើងចូលបានហើយចាខ្ចង់របស់យើងឡើងបានមួយចានហ្នឹងបងប្អូនគ្នាសារវាសាច់រៀងធាត់ដែរបងប្អូនគ្នាវាអត់សូវស្គមអញ្ចឹងបានសាច់ច្រើនមែនទែនចានេះយើងចាប់ផ្ដើមដាក់ល្ហុងជាមួយនឹងទំពាំងប្រាច់របស់យើងចូលនិយាយថាអូជាតិខ្លាំងមែនទែនតែម្ដងគាត់ថាឃើញរូបរាងគេហើយនិយាយថាតំណងកប់សេរីតែម្ដងហើយមិនបាច់មើលកាមេរ៉ាជ្រុងច្រោះមកឲ្យថាពួកខ្ញុំធ្វើអីហើយគឺថាកាមេរ៉ាអញ្ចឹងហ្មងបងប្អូនអើយនេះគឺថាបុកទំពាំងប្រាច់ជាមួយនឹងល្ហុងខ្ចង់របស់យើងគឺថាបានរួចរាល់ហើយណាបងប្អូនអរគ្នាចាំនិយាយថាចាក់មកអូបងប្អូនសតតែម្ទេសតែម្ដងណាបងប្អូននិយាយថាហិលលងកុហលកាហាយម្នាក់ម្នាក់គឺថាតតាហៀទឹកភ្នែកបានបានថាឆ្ងាញ់បងប្អូនអរគ្នាចា មើលមាត់ម្នាក់ម្នាក់ទេបងប្អូនអរគ្នានិយាយពីថាម្នាក់ម្នាក់ហ្នឹងគឺថាញុកយោគ្មានតែខ្វល់អីទេបងប្អូនហើយបើពូសុកវិញគាត់តែញុកភ្លាមគឺថាឆ្លក់ភ្លាមទៅបងប្អូនអរគ្នាអាត្រង់ហ្នឹងខ្ញុំចង់សើចដែរបងប្អូនដោយសារតែម្ទេសខ្លាំងពេកអញ្ចឹងទៅគាត់ឆ្លក់បងប្អូននិយាយថាអាណិតដែរហ្នឹងបងប្អូនហើយតែមិនដឹងជួយធ្វើម៉េចចាឲ្យមានឲ្យផឹកទឹកផឹកអីទៅឥឡូវនេះមួយសេដាអីគេថាមិនបាច់ទេបងប្អូនបើថាសេដាវិញនិយាយរឿងបុករឿងអីហ្នឹងមិនតែថាបាត់មុខទេបងប្អូនឃើញមុខរហូតហ្មងចានិយាយទៅម្នាក់ម្នាក់គឺថាចូលចិត្តណែបងប្អូនអរគ្នាចូលចិត្តបុកចូលចិត្តបុកហ្នឹងអត់មានថាប្រដេតប្រដោយមុខខ្លួនឯងទេណាចាខ្ញុំអត់ដែលប្រដេតប្រដោយសោះហ្មងបងប្អូនអរគ្នាគឺខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងសលេជូតមួយអេសាដោយសារតែសលេជូតមួយអេសាវាមានតួនាទីស្មាតមុខយើងបានល្អខ្លាំងមែនទែនវាជួយជម្រះក្អែលធូលីដីដែលនៅលើមុខយើងបងប្អូនគឺថាជ្រះល្អមែនទែនហើយអីដែលសំខាន់វាជួយកាត់បន្ថយមុនកប់មុនខ្ទុះមុនធំមុនត្បុកមុខស្នាមជាំអាចរុយទៅសាច់ក្រហមឬក៏បងប្អូនមានកន្ទួលលមាស់នៅលើស្បែកមុខក៏អាចប្រើបានដែរសាផ្ទុកដោយទឹក collagen ដែលជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនផ្ដល់សំណើមដល់មុខរបស់យើងធ្វើឲ្យមុខយើងតឹងភ្លឺលងពេលដែលបានជូតទៅជួយបន្រំរំជំនួសកសិកាចាស់ចាស់និងមណ្ឌលកសិកាថ្មីថ្មីហើយស្តង់ដារគឺថាមកពីប្រទេសជប៉ុន100%ហ្មងប្រើបានទាំងប្រុសទាំងស្រីក្មេងចាប់ពីអាយុ13ឆ្នាំគឺអាចប្រើបានដែរបងប្អូនគ្នានិយាយទៅមិនថាបងប្អូនមានមុនមុខមុខឬក៏មុនខ្នងមុនអីបងប្អូនជូតបានគ្រប់ទីកន្លែងទាំងអស់សម្រាប់បងប្អូនដែលចង់បានកុំភ្លេចតាក់ទងទៅម្ចាស់ brand ដែលខ្ញុំមិនសូវជំនឿនឹងបានណាបងប្អូន។